បាយរីករាយក៏ដូចជាស្នាមញញឹមពីពួកគាត់ដែរចានេះខ្ញុំមានអារម្មណ៍ថាសប្បាយរីករាយដែលបាននាំអារម្មណ៍លោកអ្នកទៅជួបជាមួយនឹងក្រុមកំប្លែង CTN ដែលដឹកនាំដោយលោកតាវីទ័រយើងចង់ដឹងថាពួកគាត់ធ្វើអ្វីនៅមុនតែពេលឡើងសម្ដែងតើពួកគាត់មានភាពងញឹកក៏ដូចជាផលលំបាកអ្វីខ្លះនោះសូមជួបជាមួយនឹងលោកតាវីទ័រដូចតទៅខ្ញុំបាទសុវណ្ណរិទ្ធីហៅលោកតាវីទ័រសូមជម្រាបសួរដល់ទស្សនិកជន CTN ទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះខ្ញុំបាទមានកិត្តិយសនិងមានភាពសប្បាយរីករាយដែលបានបង្ហាញជូនលោកអ្នកអំពីទិដ្ឋភាពក៏ដូចជាសកម្មភាពនៅពីក្រោយការសម្ដែងរបស់ក្រុមកំប្លែង CTN ដោយលោកអ្នកបានជ្រាបស្រាប់ហើយនិងបានទស្សនាកន្លងមកហើយថាជារៀងរាល់ថ្ងៃសៅរ៍ក្នុងកម្មវិធីរាត្រីកម្សាន្តក៏ដូចជារៀងរាល់ថ្ងៃអង្គារក្នុងកម្មវិធីសម្ដែងតាមភូមិលោកអ្នកតែងតែបានទស្សនានិងទទួលបាននូវភាពសប្បាយរីករាយជាមួយក្រុមកំប្លែង CTN ដែលដឹកនាំការសម្ដែងនៅរូបខ្ញុំបាទគឺការសម្ដែងនៅរឿងកំប្លែងគឺមានផលលំបាកខ្លាំងណាស់ខ្ញុំបាទសូមជម្រាបថាមុននឹងឈានចូលទៅដល់កម្មវិធីសម្ដែងនៅក្នុងកម្មវិធីនីមួយៗបើជាដំបូងខ្ញុំបាទបានធ្វើការតាក់តែងជាសាច់រឿងបន្ទាប់អំពីការផ្សែផ្សំនិងតាក់តែងនៅសាច់រឿងហើយគឺខ្ញុំបាទត្រូវតែធ្វើការប្រជុំជាមួយនឹងក្រុមកំប្លែងរបស់ CTN ទាំងអស់ដើម្បីឲ្យតួអង្គទាំងអស់បានដឹងអំពីថាតើសប្តាហ៍នេះគឺយើងសម្ដែងរឿងអ្វីហើយតួអង្គនីមួយៗមានអកប្បកិរិយាយ៉ាងណាពេលដែលយើងបានធ្វើការប្រជុំគ្នារួចហើយសមាជិកក្រុមកំប្លែងទាំងអស់ត្រូវធ្វើការបំបែកគ្នាប្រជុំដើម្បីហាត់សមនៅពាក្យពេចន៍ឲ្យស៊ីសង្វាក់ទៅតាមដំណើររឿងដែលបានរៀបចំលោកអ្នកជាទីគោរពរាប់អានកំប្លែងផ្ដល់ជូនសំណើចកំប្លែងផ្ដល់ជូនការអបបង្កប់នៅការអប់រំមិនមានភាពងាយស្រួលទេគឺដូចលោកអ្នកបានដឹងស្រាប់ហើយและជាបន្តសូមទស្សនានៅសកម្មភាពរបស់យើងខ្ញុំបាទដូចតទៅសូមអរគុណប្រការមួយត្រូវទប់ស្មារតីមនុស្សម្នាក់ត្រូវតែកាន់អានេះមកដូចបង្ហាញមកអញ្ចឹងណាទប់ស្មារតីគឺកាន់ងយណាទប់ស្មារតីអូខេកាន់ចឹងមកណាដើម្បីអីទៅផលអីមួយហ្នឹងណាធ្វើឲ្យវាលេងយ៉ាងតិចទៅណាទប់ស្មារតីអូខេបន្តមកទៀតស្អីគេឈាមដល់កន្លែងហ្នឹងឲ្យឈាមដល់កន្លែងហ្នឹងមានម្នាក់ទៀតកាន់ទៀតណាណាដល់ដល់ទៅដល់ជាក្រុមណាប្រការ1ប្រការ2ប្រការ3ណាប្រការ3ណាដល់កន្លែងហ្នឹងគឺឲ្យអ្នកណាអ្នកកាន់ហ្មងអ្នកកាន់គឺចិញ្ចឹងហ្មងណាកាន់កាន់ចឹងហើយទី4ចេញមកដើរទៀតឲ្យជើងពុកនឹងដើរកាត់មុខគេហ្មងអូខេសូមឲ្យការសម្ដែងរឿងអត់រោគស្រួលដោះស្រាយនៅក្នុងសប្តាហ៍នេះប្រកបទៅដោយភាពជោគជ័យចាសសូមអរគុណបន្តពីការប្រជុំរបស់ពួកគាត់តើពួកគាត់មានអ្វីជាបន្តទៀតសូមជួយជាមួយនឹងបងពាក់មីដូចតទៅ Hello ពាក់មីចាសួរអូនចាសុខសប្បាយបងសុខសប្បាយដែរចានៅក្នុងថ្ងៃនេះដែរបងដើរតួអ្វីដែរហើយរឿងជារឿងអ្វីដែរបងថ្ងៃនេះថ្ងៃនេះយើងលេងរឿងតទៅទៅនឹងការអប់រំសម្រាប់កម្មករកម្មការនៃរោងចក្រដែលគាត់មានបញ្ហាដួលសន្លប់អញ្ចឹងយើងអប់រំគាត់ឲ្យយល់ដឹងអំពីការកណ្ដាលដួលសន្លប់យើងកុំឲ្យមានការចោមរោមអីអញ្ចឹងណាអូនណាចោមរោមនៅមានការស្ទះចោលដកដង្ហើមអត់មានអុកស៊ីហ្សែនបង្កើតដកដង្ហើមមានផលវិបាកទេបងក្នុងរឿងនេះដែរអត់ពិបាកអីទេព្រោះយើងរាល់ការសម្ដែងរបស់ក្រុមយើងគឺថាយើងមាន script ត្រឹមត្រូវមានឈុតឆាកដែលយើងមានក្រដាសត្រឹមត្រូវមិនមែនមកប្រាប់តែមាត់ទេអញ្ចឹងយើងមើលលេងទៅតាម script លោកតាវីទ័រដែលឲ្យនោះគឺថាស្រួលលេងចាសូមអរគុណបងចាជួបជាមួយនឹងបងខ្ញុំចាវាសួរបងចានៅក្នុងថ្ងៃនេះដែរបងបានទូជាអ្វីដែរខ្ញុំទៅតែនេះដែរខ្ញុំបានជួយធ្វើជាកម្មការនីរោងចក្រចាកម្មការនីរោងចក្រចាបងគ្រឿនជម្រាបសួរបងគ្រឿនបងធ្វើអីបងចាច់ចាស់ចិត្តដែរចាណាណាមកជំរាបឯង ចាបងក្នុងថ្ងៃនេះបងដើរតួជាតួអង្គអ្វីដែរ កម្មកររោងចក្រ ចា ឥឡូវគង់អង្គុយគិតរករកអីនិយាយទៅគេសើច ចាបងចាសូមជម្រាបសួរអក្រូច បាទ បាយបងយ៉ាស្អាតជាងមុនទៀតឥឡូវ តែមិនក្មេងតាមធម្មជាតិ ចាអូនចង់សួរថាថ្ងៃនេះបងដើរតួជាតួអង្គអ្វីដែរ ខ្ញុំដើរតួកម្មករបុកកម្មការនេះ កម្មករបុកកម្មការនេះ កម្មករផ្ទៃ កម្មករផ្ទៃចាសូមជូនពរឲ្យបងជោគជ័យក្នុងការងារ បាទអរគុណអរគុណ ចាសូមជម្រាបសួរបងវ៉ាសូមជម្រាបសួរ បាទសួរ ចាបងនៅក្នុងថ្ងៃនេះដែរបងដើរតួជាតួអង្គអ្វីដែរ ថ្ងៃហ្នឹងខ្ញុំតួកម្មករចា កម្មករចា បាទឥឡូវគង់ផ្ដោតអារម្មណ៍វិញសំទោស ចាផ្ដោតអារម្មណ៍ទៅលើអ្វីដែរបង តួអង្គខ្លួនឯងក្រពាក្យដីនិយាយអីគេតើចាប់អារម្មណ៍ហ្នឹង ចាសូមអរគុណបង បាទបាទបាទ ចាសូមជម្រាបសួរបងចាជម្រាបសួរកញ្ញាលីចានៅក្នុងថ្ងៃនេះបងដើរតួជាតួអង្គអ្វីដែរបង ចាក្នុងថ្ងៃនេះខ្ញុំដើរតួជាកម្មការនីរោងចក្របង ចាសូមអរគុណបង អរគុណបង ចាសូមជម្រាបសួរបងអេត ចាជម្រាបសួរអើស្មានមិនឃើញខ្ញុំមិនខំចាំមកយូរ សុខសប្បាយបង ស្ដាយបង ចាក្នុងថ្ងៃនេះដែរបងអេតដើរតួជាតួអង្គអ្វីដែរ កម្មការនីរោងចក្រ ចា តាមមួយភីមួយអីនោះ គឺម៉ែតយក៏ទៅ នោះនឹងលៀន ចាជម្រាបសួរម៉ែតយ អូចា មួយចាអរគុណច្រើន ក្នុងថ្ងៃនេះដើរតួជាតួអង្គអ្វីដែរ អូនេះកំពុងតែសរសេរនេះនេះនេះដើរតួអង្គប្រពន្ធប្រធានសិប្បកម្មថ្ងៃហ្នឹងហ៎ចាចាសុខសប្បាយមួយហ៎ សុខសប្បាយចាសូមជូន ចឹងមកស្អាត ជោគជ័យក្នុងការងារ ចាអរគុណច្រើនចាអរគុណ ចាសូមជម្រាបសួរលោកពូសំតារ៉និងលីសុខ មួយដែរ លោកពូសុខសប្បាយ សុខសប្បាយ ចានៅក្នុងថ្ងៃនេះដែរលោកពូដើរតួជាតួអង្គអ្វីដែរ បាទនៅក្នុងថ្ងៃនេះដែរគឺខ្ញុំដើរតួជាប្រធានសិប្បកម្ម ចាដើរតួជាប្រធានសិប្បកម្មមានផលលំបាកទេសម្រាប់លោកពូ បាទការលំបាកវាមានថាខ្លាចអត់មានអ្វីឲ្យគេសោយតែប៉ុណ្ណឹង ចាសូមអរគុណជូនពរលោកពូជោគជ័យក្នុងការងារ បាទសូមអរគុណមួយ nhấm á đi từ đây nó biết thôi trong su ấy được cái chứ បងអូនអត់បោមកជួយគ្នាណាមានប្រេងចលាយដាក់ឲ្យនេះចឹងបានធ្វើកម្មធ្វើបន្តទៀតដល់ចឹងទៅត្រឡប់អស់អាលីងអត់មានណាជួយណា មានលងមួយទេ អត់ទេបាយបាយឯកោ កែរឹកមើលបើចុចទឺទៅដល់ដើរទៀត តាតាអ៊ំហ្នឹងគាត់ដើរឆ្វេងឆ្វាច់អត់គេស្ដីឲ្យគាត់ទេ ប្រយោជន៍អីបែរហ្នឹងដាក់ស្ដីឲ្យគេហើយហ្នឹងអូនឹងតកែគេដើរត្រួតពិនិត្យកម្មករកម្មការនេះធ្វើការអញ្ចឹងណាក្មួយចៅអីក្មួយ ខ្ញុំមកអត់អត់មានការងារធ្វើគេដើរអញ្ចឹងអត់គេស្ដីឲ្យ ក្រុមហ៊ុនយើងរោងចក្រយើងខ្វះការទំនាក់ទំនងគ្នាល្អតាមពិតយើងរៀបចំតាំងពីប្រធានក្រុមណា